យប់មិញយប់មិញផប់ឡើងពុលមានណាណាផប់ឲ្យបាញ់តកផប់មិនតក មើលមុខឲ្យហើយមុខនេះមុខអត់ការងារធ្វើឈប់ម្ដង6ថ្ងៃឥឡូវមិនដឹងទៅធ្វើស្អីនាំគ្នាទៅរកលៀសអត់ទៅរកត្រីឯងណាដើររកលៀសម្ដងអាលៀសសមុទ្រយ៉ាងហ្នឹង3 3នាក់បង4នាក់បងបងហ្នឹងឥឡូវទៅរកបងម្នាក់ទៀតដែលធ្វើការជាមួយគ្នាហ្នឹងចាំទៅទាំងអស់គ្នាចេញមកហើយ តែងើបពីដេកមកធីងធងធីងធងមកអុយងោកឲ្យមុខសក់បាសជ្រោងដល់នេះទៅឥឡូវក៏ចេញដំណើរបាននិយាយទៅសមុទ្រនៅក្បែរផ្ទះដែរទេនេះឥឡូវជិះបាន4 5នាទីមកដល់កន្លែងសមុទ្របាត់ហើយហើយគ្រាន់តែមកដល់ទឹកឡើងពេញទឹកមិនទាន់លាជផងដល់ពេលអញ្ចឹងអត់ទាន់ទៅកើតទេនៅសម្ហែកសម្រួលគ្នាសិនថាគួរតែទៅដែរបើអត់អីធ្វើផង ក៏សម្រាប់ជាមួយគ្នាថាទៅរោងចក្រដែលខ្លួនឯងធ្វើការហ្នឹងថ្ងៃហ្នឹងបងបងខ្មែរពីរនាក់គាត់ធ្វើការនៅកន្លែងកៅអីហើយបើការងារខ្លួនឯងអត់មានធ្វើទេកន្លែងខ្លួនឯងអស់អាលីងហ្មងតោះថ្ងៃ7អីបានចូលធ្វើការវិញបាខាការងារខែនេះតោះខែតិចបានសបោការងារថែមដល់ម៉ោង10ម៉ោង10យប់ងើបតាំងពីម៉ោង4ក៏មានដែរតែមកចូលដល់ខែរដូវក្តៅនេះ ស្ទូចត្រីរាវលៀសដើរលេងរហូតបើអត់មានការងារធ្វើឥឡូវក៏មកដល់កន្លែងរោងចក្រកន្លែងដែលគាត់កំពុងធ្វើជួបតានៃការនឹងក្រុមគាត់សួរមកលេងឲ្យលេង បាយផ្ទះគេស៊ីបាយរោងចក្រមកឆ្ងាញ់គេឲ្យពីបាយផ្ទះ យប់មិញយប់មិញផប់ឡើងពុលមានណាណាផប់ឲ្យបាញ់តកផប់មិនតក បងប្អូនដែលធ្វើការមួយខ្ញុំនេះបងប្អូនខ្មែរខ្មែរនេះមួយថ្ងៃមួយថ្ងៃឆ្លោះគ្នាទៅរឿងផោមរោងចក្រមិនថានៅផ្ទះមិនថានៅកន្លែងរោងចក្រទេឆ្លោះគ្នាទៅរឿងផោមហើយឥឡូវនេះក៏ចូលយកស្រោមដៃទុកកៅអតកាយលៀសហ្នឹងព្រោះឯងមាន oyster មានអីវាអាចមុតដៃមុតអីចឹងណាឥឡូវយើងចូលយកស្រោមដៃនៅកន្លែងធ្វើការហ្នឹងអាកន្លែងនេះកន្លែងខ្ញុំធ្វើការនេះ តម្លើងទូតម្លើងអីនៅហ្នឹងពីអ្នកបងបន្ទាប់ពីចេញពីរោងចក្រមកក៏មកលេងបាល់សិននាំគ្នាមកដកបាល់លេងមិនដឹងស្អីស្អីហ៎ដកមិនដឹងទៅណាទៅនៃអញ្ញាញ៉ៃពេញហ្នឹងហើយអញ្ចឹងសិតតែចង់ស៊ីលុយគេមួយថ្ងៃ4 50000 50000លេងមកស្អីហ្នឹងនេះមើលមើលដកតលិចកើតហើយឡើយមកដល់កន្លែងមក style style សមុនចោះកាយលៀសហើយទឹកស្រកបានតែបន្តិចឯនោះ ចាំទឹកស្រកប្រហែលជា10នាទី10នាទីក្រោយទឹកស្រកក៏នាំគ្នាចោះទៅក្រោមទៅកាយនឹងទៅហើយមើលសភាវុធសភាវុធសកាយសម្រាប់កាយច្រេះហើយកាយដល់មួយឆ្នាំមុនអត់លាងទឹកទឹកសមុទ្រស៊ីច្រេះពុកអស់ឥឡូវបងឯងពងកាយលូកខ្វេះលូកខ្វេះហ្នឹងបានប្រហែលក្របហើយលៀសខ្ញុំមិនទាន់បានទេបានតែកំប៉ុងខៀវនេះកំប៉ុងខៀវ ពីអ្នកបងបងទៅមកក្រោយក៏យកមក4កំប៉ុងមកកាយប្រើកាន់តែបងជុលមួយបងកុំគិតច្រើនយើងការងារជោគជ័យទាំងអស់គ្នាតែបាននេះប៉ុណ្ណឹងកន្លះថងហើយមកមើលអញអសោះនៅក្នុងថងមកកំប៉ុងទៀតនេះ បងបកកែប្រកបហ៎បងតែប៉ុណ្ណេះសវឹងមកល្ងាចទៀតបាទ